រូបចម្លាក់ទាំងនេះហើយដែលអាចបញ្ជាក់បានថាកីឡានេះអាចមានដើមកំណើតនៅក្នុងតំបន់អាស៊ីយើងនេះមកដល់សៀមរាបហើយមិនឲ្យហួសទេទាំងភ្ញៀវជាតិភ្ញៀវអន្តរជាតិបើមិនបានចូលទស្សនាក៏ជិះកាត់ដែរកយគុណមើលទេសភាពនិងប្រាង្គប្រាសាទប្រកបទៅដោយក្បូរក្បាច់រចនាដ៏ល្អវិចិត្រគ្មានពីរលើលោកជាពិសេសប្រាសាទដែលមានច្រើនស្អិស្កាគឺស្ថិតនៅក្នុងបរិវេណរាជធានីអង្គរធំនេះឯងជំរាបសួរបងប្អូនប្រិយមិត្តចិត្តឆ្ងាយថ្ងៃនេះ admin Elstyle មិនទៅណាឆ្ងាយទេគឺនាំបងប្អូនទៅទស្សនារមណីយដ្ឋានបែបវប្បធម៌ប្រវត្តិសាស្ត្រដែលមានទីតាំងមិនជ្រៅទេគឺនៅជាប់នឹងផ្លូវក្នុងរាជធានីអង្គរធំនោះគឺព្រះពន្លាជលដំរីបងប្អូនព្រះពន្លាជលដំរីឬក៏ហៅម្យ៉ាងទៀតថាទីលានជលដំរីគឺស្ថិតនៅពីមុខព្រះបរមរាជវាំងលាតសន្ធឹងពីត្បូងទៅជើងគឺចាប់ពីទីលានខាងមុខប្រាសាទបាភួនរហូតដល់ព្រះពន្លាស្ដេចគន្លងមានប្រវែង300ម៉ែត្របងប្អូនបើតាមឯកសារមួយចំនួនគេហៅទីលានជលដំរីក៏ព្រោះតែនៅលើជញ្ជាំងផ្នែកខាងមុខរបស់ព្រះពន្លានេះមានឆ្លាក់លម្អសកម្មភាពនៃការវឹកវើសត្វដំរីជាច្រើនគូដែលក្នុងមួយគូគឺឈរទល់មុខគ្នាក្នុងនោះមានសត្វដំរីខ្លាំងប្រើប្រម៉ោយចាប់គួចត្រកងសត្វក្តាន់សត្វគោក្របីចំណែកឯដំរីខ្លះទៀតគឺកំពុងតែប្រយុទ្ធជាមួយនឹងសត្វតោនិងសត្វខ្លានៅលើកនិងខ្នងសត្វដំរីមានមនុស្ស2នាក់ម្នាក់គឺជាមដំរីកំពុងបញ្ជាដំរីហើយម្នាក់ទៀតនឹងគឺជាអ្នកចម្បាំងដែលប្រដាប់ទៅដោយអាវុធដូចជាធ្នូឬក៏លំពែងបងប្អូនសម្រាប់ប្រទេសខ្មែរយើងគឺកាលពីដើមគេចាត់ទុកសត្វដំរីគឺជាយានជំនិះរបស់ស្ដេចនិងមេទ័ពកំពូលបន្ទាប់ពីវឹកហាត់ដំរីឲ្យចេះធ្វើចម្បាំងដោយប្រើប្រម៉ោយនិងជើងរបស់ពួកវាយ៉ាងស្ទាត់ជំនាញហើយក៏ត្រូវគេយកទៅប្រើប្រាស់សម្រាប់ធ្វើចម្បាំងជាមួយសត្រូវនិងដឹកជញ្ជូនផងដែររីឯនៅចំចំណុចកណ្ដាលនៃព្រះពន្លាជលដំរីចំពីមុខខ្លោងទ្វារនៃព្រះបរមរាជវាំងគឺជាកន្លែងរបស់ព្រះមហាក្សត្រអគ្គមហេសីនិងមន្ត្រីអ្នកមុខអ្នកការទាំងឡាយគង់នឹងអង្គុយដើម្បីធ្វើសាវនាការជួបជុំជាមួយនឹងប្រជានុរាស្ត្រក្នុងពិធីសំខាន់តោតមើលក្បួនដង្ហែកងទ័ពនិងការវឹកវើដំរីនៅទីលានខាងមុខខឿនព្រះពន្លាជលដំរីគឺមានរូបសញ្ញាលេខបូកបងប្អូនព្រះពន្លាដែលមានទីតាំងនៅចំពីមុខខ្លោងទ្វារខាងកើតនៃរាជធានីមានចម្លាក់សត្វនាគនិងសត្វតោនៅផ្នែកខាងលើនៃព្រះពន្លារីឯនៅជញ្ជាំងផ្នែកខាងក្រោមនៃព្រះពន្លាវិញមានលម្អទៅដោយចម្លាក់សត្វគ្រុឌធំឈរពីលើសត្វពស់ឬក៏សត្វនាគដំរៀបគ្នាលើកត្រដាងស្លាបត្រវេទិកាដែលគេប្រៀបប្រដូចកន្លែងនេះទៅនឹងប្រាសាទអណ្ដែតនៅលើឋានសួគ៌គិលីកន្លែងនេះហើយដែលសម្រាប់ស្ដេចនិងមហេសីគង់ទីនេះគឺខុសពីស្លាបឆ្វេងនិងស្លាបស្ដាំដែលភាគច្រើនមានតែចម្លាក់រូបដំរីទេបន្ទាប់ពីយើងទស្សនាព្រះពន្លានៅពីមុខព្រះបរមរាជវាំងរួចមកយើងបន្តដំណើរទៅព្រះពន្លានៅខាងចុងគេបង្អស់ដែលជាប់នឹងព្រះពន្លាស្ដេចគំលង់នៅទីនោះមានចម្លាក់នៅលើផ្ទៃជញ្ជាំងផ្នែកខាងលើដ៏គួរឲ្យចាប់អារម្មណ៍ស្ដីពីរូបស្រីទេពអប្សរនិងអ្នករាំផ្សេងទៀតរួមទាំងចម្លាក់ដំរីក្បាល3នៅអមសងខាងទៀតផងបងប្អូននៅផ្នែកខាងក្រោយខាងលើចម្លាក់មួយផ្ទាំងនេះគឺមានទម្រធំមួយរាងត្របកផ្កាឈូករីកដែលធ្វើឡើងអំពីថ្មភក់ក្នុងនោះដែរមានមតិខ្លាំងយល់ឃើញថាប្រហែលជាត្រូវបានគេប្រើប្រាស់សម្រាប់ស្តុកទឹកមន្តដែលគេនាំយកមកពីគ្រប់ទិសទីជិតឆ្ងាយពេញទូទាំងអាណាចក្រមកទុកនៅទីនេះសម្រាប់ស្រោចស្រង់ថ្វាយព្រះរាជាជំរះកាយបងប្អូននៅខាងមុខនៃផ្នែកនេះគឺមាននៅខាងក្រោមទៀតបើយើងចុះតាមកម្មចន្តាផ្ដេកទៅខាងក្រោមយើងនឹងឃើញចម្លាក់សេះក្បាល5និងរូបចម្លាក់ទេពខ្លះទៀតរួមជាមួយនឹងចម្លាក់ដំរីនៅឯលើផ្ទៃជញ្ជាំងផ្សេងទៀតផងចំណែកឯនៅលើជញ្ជាំងនៃព្រះពន្លាខាងជើងបើយើងមើលទៅតាមចម្លាក់ដែលនៅសេសសល់ក្រៅអំពីរឿងតាក់ទងនឹងរាជពិធីផ្សេងព្រះពន្លាជលដំរីអាចជាកន្លែងដែលគេសម្ដែងសិល្បៈកីឡាផ្សេងហើយមានទាំងកីឡាមួយប្រភេទដែលបច្ចុប្បន្ននៅអាស៊ីយើងស្ទើរតែឈប់លេងទៅហើយតែជាកីឡាដែលពេញនិយមនៅអឺរ៉ុបគឺកីឡាជិះលើសេះវាយកូនហ្គោលរូបចម្លាក់ទាំងនេះហើយដែលអាចបញ្ជាក់បានថាកីឡានេះអាចមានដើមកំណើតនៅក្នុងតំបន់អាស៊ីយើងនេះអាចមកពីប្រទេសចិនឬក៏អាចមកពីប្រទេសម៉ុងហ្គូលីដែលជាអាស៊ីកណ្ដាលនាំចូលមកប្រទេសរបស់យើងហើយយើងទទួលឥទ្ធិពលនៅពេលដែលយើងមានទំនាក់ទំនងការទូតជាមួយនឹងប្រទេសចិនជាមួយនឹងប្រទេសម៉ុងហ្គូលីចំណែកឯចម្លាក់មួយផ្ទាំងទៀតក៏បានបង្ហាញដែរថាជាប្រភេទនៃការសម្ដែងសៀកដែលមានបោកចម្បាបមានការសម្ដែងនៅលើខ្នងសេះជាដើមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់
បងប្អូនកុំតាន់ទៅណានៅចុងវីដេអូនាងខ្ញុំនឹងមានរូបភាពស្អាតៗដែលតាក់ទងនឹងប្រលានជលដំរីអមជាមួយនឹងបទភ្លេងហើយនៅវីដេអូក្រោយនាងខ្ញុំនឹងនាំបងប្អូនមកទស្សនាព្រះពន្លាស្ដេចកំឡុងបន្តទៅទៀតដែលស្ថិតនៅជាប់នឹងព្រះពន្លាជលដំរីនេះឯងសម្រាប់បងប្អូនថ្មីកុំភ្លេចណាជួយ Subscribe ឲ្យ admin ម្នាក់មួយផងជួយ Like ជួយ Share ខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតអរគុណជម្រាបលា